សន្តិភាពការត្រៀមលក្ខណៈសម្រាប់ប្រារព្ធឆ្នាំអន្តរជាតិនៃវប្បធម៌សន្តិភាពចាប់តាំងពីថ្ងៃទី20ខែវិច្ឆិកាឆ្នាំ1997ដែលជាថ្ងៃត្រូវបានប្រកាសថាឆ្នាំ2000ជាឆ្នាំអន្តរជាតិនៃវប្បធម៌សន្តិភាពមកនោះប្រព័ន្ធអង្គការសហប្រជាជាតិក៏បានត្រៀមរៀបចំប្រារព្ធពិធីនេះដោយមានអង្គការអបការអប់រំវិទ្យាសាស្ត្រនិងវប្បធម៌របស់សហប្រជាជាតិ UNESCO ជាអ្នកនាំមុខគេក្នុងពេលជាមួយគ្នានេះដែរគ្រប់តំបន់ក្នុងពិភពលោករួមមានអង្គការសហគមន៍នានានិងបុគ្គលទាំងឡាយដែលបម្រើការងារសន្តិភាពអហិង្សានិងការសន្តិភាពអជាស្រ័យបានរួមចំណែកយ៉ាងសកម្មក្នុងការត្រៀមប្រារព្ធឆ្នាំអន្តរជាតិដូច្នេះហើយឆ្នាំអន្តរជាតិនៃវប្បធម៌សន្តិភាពពិតជាផ្ដល់ឱកាសដ៏ពិសេសមួយរួចជាស្រេចដល់ការចូលរួមបំពេញភារកិច្ចកសាងសន្តិភាពយូរអង្វែងមួយរវាងប្រទេសនានានៅក្នុងសង្គមនីមួយៗមុនការត្រៀមរៀបចំនេះមហាសន្តិបាតនៃអង្គការសហប្រជាជាតិបានព្រៀងសេចក្តីប្រកាសបណ្ដោះអាសន្ននិងកម្មវិធីនៃសកម្មភាពដើម្បីវប្បធម៌សន្តិភាពនិងបន្តពីត្រូវបានអនុម័តហើយនោះការអនុវត្តផែនការនេះតម្រូវឲ្យមានកិច្ចប្រឹងប្រែងដ៏ខ្ជាប់ខ្ជួនបំផុតក្រោយឆ្នាំ2000ជាបន្តទៀតអ្នកគ្រប់គ្នាសិតតែមានចំណែកគ្រប់គ្នាអាចរួមវិភាគទានដល់ការសាងវប្បធម៌សន្តិភាពគេយល់ឃើញថាវប្បធម៌សន្តិភាពគឺជាកិច្ចប្រឹងប្រែងដ៏យូរអង្វែងមួយហើយតម្រូវឲ្យមានការកំណត់ទិសដៅអន្តរភាពនិងសកម្មភាពជាក់លាក់ដែលឆ្លងបញ្ចាំងលើបរិបទប្រវត្តិសាស្ត្រនយោបាយសេដ្ឋកិច្ចវប្បធម៌និងសង្គមដែលបុគ្គលគ្រប់រូបបានរស់នៅជាការប៉ិនណាស់កិច្ចប្រឹងប្រែងយូរអង្វែងនេះអាចនឹងទទួលផ្លែផ្កាបានលុះត្រាតែបុគ្គលម្នាក់ៗបានសម្ដែងនូវគុណធម៌